Candal, camera port lang, nâng pra sensor scan mrim đầy crom e krong là bươn lương đôi khnia. Tại với đai mình đôi khnia, cứ Reno thu miền camera đo từ 4 crop, miền rôn đọt cả 3.5mm đôn ta chạy áo, nâng lang po căn tại tệ tiền thay. Vì miền đo từ 7, tại po đại lịch lô chính kế cứ sunset pink, đại miền second chọc krơm liê sạch cả chục mìa, by rose gold, nâng luminous black đại miền second chọc khmau rồi lông bằng cọp tật khiếu, vì channel po neon blue, chẳng đành chung vinh channel assault design for Reno tại mà đong. Hãy nhóm có chỉ mối po ní chính kế đai, vì chẳng đành po chấm rõ bàn sát, nâng si khnia tại nâng xung lộ hạ po khmau. Oppo ในแต่ทั่วบ้านล้อแต่เลยการรักษาประปอนซิสเต็มกล้องทำไมนี้มันเอาเลียนใช้มากราเตวิเลบ้านล้อในขนมเป็นเจาะบานเจียงสะอาดชีพิเศษวินเนอร์แต่เมียบอมเปโอดอทเซรามิกสำหรับช่วยเลือกกำปวกขนมตรุษทรัพย์การเปียปีได้มันเอาลังชิโกดอลกล้องลายแต่บัตรการสวัสดิภาพบนแทม Oppo ก็ยอดสตรอมแคสดำไหลทลายดำเนินใส่ใบกระนาดได้วีมีแทมมวยขนมปลอบสลับแค่นี้วีมีปีปอบเซ็งเนี่ยวีดาออยซีแต่หนึ่งปอมมันเส้นระบบยังติดพองสมัยเจ้าทา Reno 2 มี NFC แต่ Reno 2F มันมีเตะหากคุณภาพใส่ขนมหนึ่งใส่ส้มก็ข้อขณีได้ปรู Reno 2 วิดำลังโมพรีเมียมเจียงโดยการหนึ่งได้วีมันคอปีสมาร์ทโฟนมวยปอน$นูไลยืงแต่ตัวอารมณ์ทั้งงวนหนึ่งฮับแนนลอเมนเทนวิสราเจียง Reno 2F หนึ่ง Reno 10X แต่วิก็กระเจียงบันติดพองได้ดอลเตอร์ประมาณ4.5 มิลลิเมตรหายไว้ได้เยอะมันไอรมปังทามีนนุคืออากรอกาเปียตักโดยซาวิมีมอเตอร์โฮจอลังแบบนี้จึงยืงกอปีบาหนึ่งสมัยทาสมาร์ทโฟนมวยเครื่องนี้อากาปีปิตักโรยได้Reno 2 ไอปราซิมบันปีนำบันทายเมมโมรีกลายบ้านจุ่มในสปีกเกอร์มีนไตมือกรอบปันเนาะวิลอนคลังละมอมบานตอลบีแอนมอสช่วยกำหนดบันทายมีนไอบาเทเจงทงนกัวซ้อมกรอนแต่เหมือนคลังโดยสปีกเกอร์ปีกรอบลายสำหรับปริมาณได้สู้เลือรูปเพจได้ขยมพอเลือเพจทางการได้ขยมปรานุจีเสรีไว้นุวิจิกา Encode Q1 Oppo บันตำแหลวิมาเอาขยมมวยได้หายบอบบิซอจมวยกาออกไซด์ได้ไอเปียนในเลือกอนนี้ปัจจิออกจากเหมือนเต้นวิสราลวิตบสำเร็จบานสงัดทมอกันสเตอร์ดับบนเมาหนึ่งสปอร์ตสำเร็จ 3D พังได้แคมโบรีพอร์ตกำปงทัวร์วิดีโอปีวีหายโดยนี้บอกจองดังฉบับบนแทมในต่างออกนี้ไอรงจำเมื่อบานจังทูตรงมวยตองติดหายโปรสมาร์ทโฟนนี้มันมีช็อตเตะโดยบานมอเตอร์โฮดตกกล้องเซลฟี่และตกเตอร์ขันขนมวิงสลับหายวิก็ช่วยอัปเดตบังไฮ Reno 2 เลียดบานปิงดอกการสบายพิรอยพังได้จำนายแกมเบเซลวิสดังหนึ่งคลายจีง Reno 2F จรานกันเจาะวิกราวดอย Gorilla Classic กราบไปเลือบันเตบังไฮอัลมูเลตแดนเมนตุมโฮมดอลปรามวยจุดปรามเองวิเวนจึงมุนจัดขนาดก่อนหายมาพายดอยปรามบ้วนหนึ่งเมนปลือพลื้อลางดอลปรามรอยปรามบ้วนเน็ตกำลังบังไฮเนื้อแต่ Full HD Plus ดอลดาลแต่กำลังพิกเซลโปรจึงมุนดอลบวนรอยมวยพิกเซลขนมมวยเองตอนนี้เรามองสำหรับการเมื่อวิดีโอบอลฉบับหนึ่งไออันซอบานสรวนไปยุบพองได้ดาวยื่อไอตำแหลเป็นลือบานหมกตีบอมพอดขยมในแต่โจเจนมอเตอร์โฮเชงใบประเมียนี้ยื่อไอทาขนองฉลามกับบ้านวิในแต่เพลย์หนึ่งมันสระเดียงจิมวยมอเตอร์โฮเชงตัวเตเต้วิก็มีสำเร็จงานหนึ่งโลเชงโจบานเลือนติดพองกล้องดับประมวยเมกะพิกเซลมวยกรอบนี้มันคอคเนียปี Reno 10X Zoom เต้วิมีตุ่มโฮมมาพายประมวยมิลลิเมตรจิมวยอัปเชอร์ปีเจสันวิทอดยกใส่มุกบันชบาหนึ่งกัดเปรียบแบ็กกราวด์บันออชาพองได้หายมุกเงีย AI ไปอยู่ที่วิก็มันเพื่อการเลือกไปไลฟ์วิมิกไซกำรัดสเรดับบเอาเยื่อเงียกำหนดบ่มพอดมอบในวิดีโอวิไอทอดบันกำรัดมวยปอน80โดยแทนไอได้แต่เรื่องนี้วิไอทัวร์บันเลือเชียงโดยซา Oppo บ่มเปะมุกเงียโพเทรดวิดีโอทำไมวิการปฏิขันกรอยบันเปรียวหนึ่งสมกอลแกมบันหล่อติดพองวิบางเอาเยื่อกำหนดกำรัดเปรียวบันเซตติ้งหล่อบ่มพอดคือเติม60%จำนายวิดีโอทอดเชิงปีกล้องขังกรอยวิ่ง Reno 2 จีสมาร์ทโฟนปราม$100ได้ทอดวิดีโอ 4K บันนังหล่อบ่มพอด Oppo ดำลังสนาได้กระปุกเลือกนี้ยังไอดาไอทอดรถดอยเหมือนจำใบโปรยครั้งเอาปีเรื่องระเละทั่วโคยดอใส่รูปเพียวิดีโอไลน์นี่ตรม 4K พองหายบัตรการลำหนังกันแต่กระปุกเตี้ยยังไอปรามุกงี้อัลตราสเตดีบันกรอนแต่วิไอทอดบันเชิงปีแลนดามแต่มวยปนนอวิมันตรมแต่ตบลำหนังบันครั้งเตวิทามแต่งเมียนมุกงี้สรุปสำเร็จแบบ 3D ได้ไอจับยศสำเร็จในจมวิ่งคล้วนในมุกงี้ Sound Focus ได้ไอซูมโจสรุปยศสำเร็จกันแต่เกียโดยมีในเลือสมาร์ทโฟนคอมพิวเตอร์ไตพองได้
សូមបញ្ជាក់ថាលែនទូលាយវាមិនអាចថតយកវីដេអូ 4K បានឡើយតែនៅពេលថតប្រើកម្រិត 1080 យើងអាចថតឆ្លាស់លែនទៅមកបានក្នុងពេលតែមួយចំណែកវីដេអូ 4K អាចថតចេញបានតែពីលែនដើមនិងលែន telephoto ប៉ុណ្ណោះរីឯមុខងារ portrait ក៏មានដាក់ឲ្យប្រើដោយកាមេរ៉ាខាងមុខដែរមកប្រព័ន្ធកាមេរ៉ាខាងក្រោយយើងមានលែនដើម48 megapixel aperture 1.7 លែនទូលាយ ultra wide 8 megapixel aperture 2.2 លែន telephoto 13 megapixel aperture 2.4 ចុងក្រោយជាលែន mono សខ្មៅ2 megapixel សម្រាប់គណនាបន្ថែមទៅលើកម្រិត contrast និងដាវផ្ទៃក្រឡាជំនួយដល់ effect bokeh ហើយវាធ្វើការជាមួយលែនដើមសម្រាប់ផលិតរូបភាព portrait បែប depth sensing ដែរលទ្ធផលចេញមកគឺល្អគ្រប់គ្រាន់លើការចែកស្នាមផុសបើទោះជា background ខាងក្រោយរៀងស្មុគស្មាញបន្តិចក៏ដោយខ្ញុំអាចនិយាយបានថាវាធ្វើការបានប្រសើរជាង 10x zoom ទៅទៀតលែនទូលាយ ultra wide លើនេះមានមុខងារ auto focus វាជារឿងដែលយើងមិនងាយឃើញរាល់ថ្ងៃទេពី smartphone Oppo វាអាចផ្ដល់សាច់ផុសបានល្អនៅពេលដែលថតវត្ថុគៀកបែប macro mode សម្រាប់គុណភាពរូបភាពនៅខាងក្រៅវាស្រូបប្លង់បានទូលាយនិងទប់ស្នាមវីដផ្នែក cam បានស្មើល្អតែសាច់រូបភាពឃើញរាងស្រាលមិនម៉ត់ខ្លាំងដូចលែនដើមឡើយចំណែកពណ៌ឲ្យបានស្រស់គ្រាន់បើតែវាមើលទៅឃើញដិតលើសបន្តិចហើយវាក៏មិនសូវធ្វើការបានប្រសើរនៅកន្លែងពន្លឺទាបដែរមកលែន telephoto អាចធ្វើការ zoom ចូល optical 2 ដង hybrid 5 ដងនិង zoom digital អស់ដល់20 ដងខ្ញុំពេញចិត្តលើរូបភាព zoom 2 ដងលើនេះវារក្សាលំនឹងបានថេរផ្ដល់សាច់មាត់ច្បាស់ល្អពន្លឺក៏មិនធ្លាក់ខុសពីលែនដើមដែរបើឡើងទៅ hybrid 5 ដងវាក្របកាត់បន្តិចហើយរៀងធ្លាក់សាច់មាត់ខ្លះគ្រាន់តែមិនច្រើនទេអាចឃើញច្បាស់ល្មមទុក zoom មើលក្រាស់បានវាមានប្រយោជន៍សម្រាប់ការថតប្លង់ឆ្ងាយនិងចង់ចាប់ frame បានគៀកតែកុំឡើងដល់20 ដងអីព្រោះវានឹងជ្រុះសាច់មាត់ច្រើនមកលែនដើម48 megapixel នេះវិញវាប្រើ sensor របស់ Sony series IMX 586អញ្ចឹងវាជា quad layer ដែលច្របាច់យករូបភាព12 megapixel មកវិញបំលែងពី4 pixel មកជា1 pixel ដោយ smartphone កំពូលជាច្រើនទៀតដែរវាក៏មាន OIS ជួយទប់លំនឹងបានមួយផ្នែកធំរូបភាពថតនៅពេលថ្ងៃផលិតពណ៌បានដិតស្រស់ពន្លឺឲ្យបានពេញមាន contrast ល្អនិងកម្រិត dynamic range ខ្ពស់វាថែមទាំងសល់សាច់មាត់ពេញសម្រាប់ក្របកាត់បន្ថែមផងដែរតាមពិតខ្ញុំនិយាយពី Reno 10X ច្រើនពេកហើយនិយាយរួមការគណនារូបភាពលើកនេះវាពិតជាធ្វើបានប្រសើរជាង Reno 10X zoom ទៅទៀតតែចំណុចដែល Oppo ត្រូវដោះខាត់បន្ថែមនោះគឺកាមេរ៉ារូបភាពនៅប្លង់ខ្លះយើងឃើញមានស្រមោលព្រាលកាត់ឡើងដែលវាពិតជាត្រូវការ firmware ថ្មីមកជួយដោះស្រាយបន្ថែមមកពេលយប់ lens wide ធ្វើការមិនសូវបានល្អដូច lens ដើមនិង telephoto ទេវាឡើងសាច់ស្រាលនិងមានស្នាមអុចច្រើនចំណែក lens telephoto ជ្រុះសាច់មាត់ខ្លះតែព្យាយាមស្រូបពន្លឺបានល្អរបស់វាខ្ញុំរៀងសរសើរដែរយ៉ាងណាក៏ដោយ lens ដើមទើបជា hero ដែលអាចទប់ទល់នៅកន្លែងងងឹតបានខ្លាំងបំផុតជាពិសេសគឺមុខងារ night mode វាបាន HDR ជួយបន្ថែមលើការថតរូបភាពច្រើនកលើគ្នាដើម្បីស្រូបពន្លឺបានខ្ពស់យើងទទួលបាន មេឃដែលខាប់ជាងមុនគែមវត្ថុឆាប់ដាច់ជាងមុនមិនឡើងទឹកគំនូរច្រើននិងបំបត្តិក្របអុចបានមួយផ្នែកធំផងដែរReno 2 រត់ដោយ Android 9 Pie លើ ColorOS 6.1 ដោយនេះផ្ទៃប្រើប្រាស់និងរូបរាងក៏ដូចជាមុខងារសំខាន់ជាច្រើនគឺមិនខុសគ្នាពី Reno 2F និង A9 2020ប៉ុន្មានទេលើកនេះ Oppo ក៏បើកឲ្យមាន Drawer Mode ដែលបង្ហាញផ្ទៃកម្មវិធីដោយគ្រាន់តែអូសឡើងលើដោយ Smartphone Android ទូទៅអញ្ចឹងក្រោមម៉ាស៊ីននេះវាបំពាក់ chip កម្លាំងខ្លាំងគួរសម Snapdragon 730G ចំនួនថ្មីទំហំ8 nanometer បុកដោយ RAM 8GB ជាមួយទំហំផ្ទុកធំបំផុតមកស្រាប់ 256GB Qualcomm ធ្វើទីផ្សារថា 730G នេះគឺខ្លាំងគ្រប់គ្រាន់អាចរាប់ចូលជា chip gaming បានថែមការ upgrade GPU Adreno 618អញ្ចឹង game ធំភាគច្រើនគឺវាអាចអូសបានយ៉ាងល្អទាំង Call of Duty យើងអាចលេងបានក្នុង site graphic setting កប់វាក៏ត្រូវត្រង់ game HDR បានហើយធ្វើការបានល្អជាង chip 730ធម្មតាដល់ទៅ 15% ដោយនេះទៅលើការប្រើទូទៅយើងសឹងតែទទួលបានចលនាហោះទៅមកលឿនរលូនដូច chip កំពូលទៅហើយវាក៏ទទួលបានពិន្ទុ benchmark ខ្ពស់គួរសមដល់ 260,000 ជាងដែរនិយាយទៅវាមិនលោតដល់ Snapdragon 855ឡើយដោយ COD នៅកលៈទេសៈដែលមានតួអង្គច្រើនឬត្រូវគណនា graphic ស្មុគស្មាញវារៀងធ្លាក់ frame បន្តិចដែរត្រឹម 2 ទៅ 3 សេកង់យើងសម្គាល់ឃើញ lag តិចតួចនៅផ្ទៃចង្អៀតខ្លាំងតែប៉ុណ្នេះគឺវាស្ថិតនៅកម្រិតបង្គោលហើយសម្រាប់ការងារប្រើប្រាស់ប្រចាំថ្ងៃកម្លាំងថ្ម 4000 mAh នៅលើ Reno 2 គឺស្ថិតនៅស្តង់ដារបៃតងហើយអ្វីដែលជួយមួយផ្នែកធំគឺដោយសារ chip 730G វាប្រើថាមពលតិចបំផុតបទពិសោធន៍ខ្ញុំជាមួយវាគឺមួយថ្ងៃដល់ល្ងាចជាមួយកម្រិតពន្លឺ 80% ខ្ញុំប្រើលើ game 30% មើលវីដេអូ 30% និងប្រើការងារទូទៅ 40% វាអូបានផុត6ម៉ោងលើអេក្រង់ជាប់ថែមទាំងសល់ទឹក 19% បន្ថែមទៀតផងហើយវាក៏អាចសាកថ្មចូលបានលឿនវិញតាមបច្ចេកវិទ្យា VOOC 3.0 លើកម្លាំងឆ្នាំងសាក 20W ដែលបំពាក់មកក្នុងប្រអប់ស្រាប់វាចំណាយពេលប្រមាណជា80នាទីដើម្បីសាកពេញតែវាមិនអាចសាកថ្មដោយមិនប្រើខ្សែបាននោះទេ
ឥឡូវយើងប្រមូលលទ្ធផលមកសរុបដាក់លើតុមក Reno 2 វាមានចំណុចលក់ខ្លាំងបំផុតលើផ្នែកកាមេរ៉ា4គ្រាប់និង motor hold ដែលផ្ទុក lens selfie សមត្ថភាពខ្ពស់របស់វានេះឯងលទ្ធផលដែលអាច zoom hybrid 5 ដងបានច្បាស់ថតប្លង់ទូលាយនិងថតរូប48 megapixel ដែលផ្ដល់គុណភាពម៉ត់ជាពិសេសគឺការថតវីដេអូ portrait ទៅរួចបានការថតវីដេអូ 4K ជាមួយការទូលំនឹងបានខ្ពស់និង 1080-60 frame ដែលកាន់តែរក្សាសាច់រលកបានថេស្ទើរតែដូចយើងប្រើ gimbal ទៅហើយសម្រាប់តម្លៃខ្លួន$599វាអាចថាស្ថិតនៅក្នុងចន្លោះដែលតម្រូវឲ្យយើងគិតគូរឲ្យបានច្បាស់ផងដែរព្រោះប៉ុណ្នេះមិនថ្លៃពេកហើយក៏មិនថោកទេបើសិនជាអ្នកគិតចង់បាន chip Snapdragon 855នោះអ្នកប្រកាសជាត្រូវរកមើល smartphone ដទៃហើយដូចជា Reno 10X Zoom ជាដើមតែក្រៅពីកាមេរ៉ា4គ្រាប់ Reno 2 ក៏មានញាត់នៅមុខងារ smartphone កំពូលទាំងអស់នៅក្នុងខ្លួនទាំងគុណភាពផលិតខ្ពស់ scan ម្រាមដៃក្រោមអេក្រង់ល្បឿនលឿនថ្មធំដែលអាចសាកបាន